Bà số này ở đây nơi trong video này chúng mình để dạy cả pra là bảo biết according to. Bà according to nó thằng biếtជា preposition អញ្ចឹងជាទូទៅយើងប្រើនាមឬក៏កន្សោមនាមនៅពីក្រោយ preposition ហើយ according to ហ្នឹងមានន័យថា as stated by បើយើងបកជាភាសាខ្មែរយោងទៅតាមអ្វីមួយយោងទៅតាមនរណាម្នាក់ឬអាស្រ័យទៅលើអ្វីមួយក្នុងនេះខ្ញុំមានឧទាហរណ៍ according to Purika Tom is sick អញ្ចឹងយោងទៅតាម Purika ហ្នឹង Tom ហ្នឹងគឺឈឺហើយអញ្ចឹង Purika អ្នកណែនិយាយអញ្ចឹងយើងពំនាំសម្ដីគេយកមកនិយាយគឺយើងប្រើពាក្យ according to អញ្ចឹងក្នុងនេះខ្ញុំមានឧទាហរណ៍មួយទៀត according to the website we should not skip breakfast បើយោងទៅតាម website យើងមិនគួរអត់ញ៉ាំអាហារពេលព្រឹកនោះទេបាទអញ្ចឹងយើងមើលឃើញហើយឧទាហរណ៍ទី1 according to យើងបូក someone រីឯឧទាហរណ៍ទី2 according to យើងបូក something អញ្ចឹងយើងអាចប្រើបានទាំងមនុស្សទាំងវត្ថុបើអញ្ចឹងអ្វីដែលយើងគួរឲ្យកត់សម្គាល់មួយទៀតយើងអត់អាចនិយាយថា according to me ឬក៏ according to my opinion បានទេបើយើងចង់និយាយថាយោងទៅតាមខ្ញុំឬក៏សម្ដីរបស់ខ្ញុំជាទូទៅយើងអាចប្រើ in my opinion បន្ទាប់មកចាំយើងនិយាយតទៀត